នេះអ្នកគ្នាចកាអណ្ដើករួចហើយ 3 សរសៃ មួយសរសៃសម្រាប់កាឡា ពីរសរសៃទៀតសម្រាប់ចងប្រយងអឺអ្នកនរគ្នាអឺពេលយើងដាក់ចកាអណ្ដើកអានេះចាប់ផ្ដើមដាក់ចកាអណ្ដើកណាអញ្ចឹងអ្នកគ្នាមើលមើលហើយយើងទាញចេះមកហើយឃើញក្មេងនេះនេះក្មេងអញ្ចឹងហើយណាកាឡាចុងក្រោយគេកាឡាចុងក្រោយគេហ្នឹងវាចំក្មេងហ្មងអញ្ចឹងអឺចកាអណ្ដើកគឺយើងដាក់នៅចំកន្លែងហ្នឹងមកកាឡាចុងក្រោយគេហ្នឹងនេះហើយមើលឃើញអត់ចាំមើលខ្ញុំដាក់ឲ្យមើលអញ្ចឹងរបៀបដាក់ចកាអណ្ដើកគឺយើងចាប់អញ្ចឹងឲ្យវាត្រូវគ្នាសិនអញ្ចឹងអញ្ចឹងយើងផ្ទៀងផ្ទាត់ឲ្យត្រូវហើយបានយើងចាប់ផ្ដើមដាក់អញ្ចឹងរបៀបដាក់ចកាអណ្ដើកអានេះកាឡានេះកាឡាមួយនេះតែត្រូវដាក់អញ្ចឹងយើងយើងយើងដាក់មកកាឡានេះហើយយើងពាត់យើងពាត់មកអញ្ចេះហេយើងយកមកអាហ្នឹងពាត់មកមកភ្ជាប់មកកាឡាមួយនេះនេះអ្នកនេះឃើញទេអញ្ចឹងយើងភ្ជាប់អាហ្នឹងមកនេះនេះយើងដាក់អញ្ចឹងមកនេះតបមកវាគួចមួយនេះចាយើងសោកចេះមួយនេះឃើញឃើញអត់ចងអញ្ចឹងមួយបន្ទាប់មកយើងចាក់ពីរតង់ខ្ទាស់មួយចាក់មួយទៀតពីរហើយខ្ទាស់នេះខ្ទាស់មក